บ่าจังเลยนะน้องเมรีนี่คือเตะโตนึงกาปราประในรันเวลหาอีนึงฟาร์มมิชันเมนิทัสต์น้องกาปราประฟาร์มจังเลยเลยลิมิตสำคัญนะนะสต์น้องกาปราประฟาร์มแต่ตอนนี้ปราประวินโดว์มันเซอร์จีกิดอัมพีปัญหาสตีว่ายังยูเซอร์ได้นะตอนนี้ล็อกอินปราสักไงนี่ยี่ตูเตอร์คือในตอนนี้ปราแอดมิสเตอร์ยังการนับราบราไอ้บริษัทมีในท่าที่ super user user นั่นคือมีเซต control full control ตัดออกตัดเลือก system ยังยังอาศัยควอลปีปัญหาเซตของการปราบราตีปัจจัยบางส่วนจะออกนี่ปราจิตแลกขนาด server ยังก็แค่แค่ปีเซตได้โดยยี่อุติฮอร์นแลบหรือยังจะปราบราบริษัทในตามกรมพ้นเกอไอจุดนัดเซตเอายังของการปราบรามีในท่าเป็นคลาสิกบัตគេបិទ CD-ROM ពេលខ្លះគេបិទ USB យកគេបិទអីចឹងទៅអត់ឲ្យយើងមានសិទ្ធិប្រើប្រាស់គ្រប់ទាំងអស់ទេណាបាទប៉ុន្តែសម្រាប់ personal computer របស់យើងដែលយើងប្រើហ្នឹងគឺ user ដែលយើង log in ហ្នឹងគឺជា administrator អញ្ចឹងហើយបានជាអ្នកអស់នេះអត់ធ្វើខ្វល់អំពីសិទ្ធិក្នុងការប្រើប្រាស់អញ្ចឹង Linux ហេតុអីបានជាគេខ្វល់អំពីសិទ្ធិក្នុងការប្រើប្រាស់ file ដោយសារតែ Linux ជាទូទៅគេយកវាទៅប្រើជាលក្ខណៈ server គេអត់ធ្វើប្រើជាលក្ខណៈ client ទេអញ្ចឹងការណាច់វាជា server ហើយត្រូវ care អំពីសិទ្ធិក្នុងការប្រើប្រាស់បើយើងអត់ care ទេមានន័យថាយើង control security អត់បានទេ user មានសិទ្ធិ look មានសិទ្ធិអីបានសិទ្ធិចិត្តអញ្ចឹងយើង control បានទេអញ្ចឹង admin នឹងត្រូវតែគេហៅថា out of control ហើយអញ្ចឹង system នឹងដួលបាទអញ្ចឹងហើយបានជា Linux គេនិយាយថា Linux សំខាន់ណាស់តទៅនឹងការប្រើប្រាស់សិទ្ធិក្នុងការប្រើប្រាស់ file ពូវាពាក់ព័ន្ធទៅនឹងបញ្ហា security ពូវាដើរតួជា server ណាអញ្ចឹងយើងមើលតើនៅក្នុង run level មានអីខ្លះអញ្ចឹងនៅក្នុង run level យើងចែកចេញជា7 level ក្នុង Linux ណា level ទី1គឺតាក់តងគេថា level 0ណា level 0 level វាគឺចាប់ដើមពី0ណា level 0គឺមានតួនាទីក្នុងការ shut down system មានន័យថាសម្រាប់បិទ system បាទ level 1គឺតកតនឹង single user mode single user mode គឺថាមានតែ user តែមួយគត់ដែលអាច log in ចូលហើយនឹងអាចប្រតិបត្តិការជា super user ដើម្បីជួសជុលឬក៏ថែទាំប្រព័ន្ធថ្ងៃមុនយើងបានធ្វើហើយថ្ងៃមុនយើងបានធ្វើហើយគឺតកតទៅនឹងការផ្លិច password របស់ user root ណាអ្នកទាំងអស់នេះផ្លិច password របស់ user root ថ្ងៃនោះយើងមិនត្រូវធ្វើតាម step របស់យើងទេអីយើងឈានដល់កន្លែងមួយយើងអាចដូរ password បានដូរ password root បានអញ្ចឹងអាកន្លែងហ្នឹងគឺមានន័យថាយើងកំពុងតែចូលទៅក្នុង run level 1ចូលទៅក្នុង level 1ណាដែលជា level single user mode ហ្នឹងហើយគឺតួនាទីរបស់វាជួសជុលនិងថែទាំប្រព័ន្ធអញ្ចឹងមានតែ level ទី1ហ្នឹងទេដែលអ្នកទាំងអស់នេះអាចធ្វើការផ្លាស់ប្ដូរ password របស់ user root ឬក៏អាចធ្វើការ maintenance អីមកជំនួសទៀតណាបាទអញ្ចឹងថ្ងៃមុនហ្នឹងយើងធ្វើទៅគឺយើងចូលក្នុង level ហ្នឹងបាទមួយទៀត level 2 level 2គឺ multi user mode វាថា multi មានថាច្រើនហើយណា user ច្រើនអនុញ្ញាត user អនុញ្ញាតឲ្យ log in ហ៎ប៉ុន្តែ network មិនទាន់ត្រូវបានដំណើរការនៅឡើយទេ service ដែលបញ្ចូលនៅក្នុង run level នេះមានដូចជា web server system logger និង cron ជាដើមចឹងមានន័យថានៅក្នុង multi user mode នេះគឺ network អត់ដំណើរការទេបាទ network អត់ដំណើរការទេអញ្ចឹងមានន័យថាដូចយើងបិទ network ចោលអញ្ចឹងនៅក្នុង level 2នេះណាប៉ុន្តែ service ដែលវាដំណើរការនៅក្នុង run level ហ្នឹងវាមានពួក web server logger cron នេះគឺសម្រាប់ backup បាទ cron នេះគឺសម្រាប់ backup អញ្ចឹង service ប៉ុណ្្នឹងមានទៀតមិនមែនមានតែប៉ុណ្្នឹងមានច្រើនទៀតដំណើរការប៉ុន្តែចំពោះ network គឺអត់ដំណើរ level ទី3បាទតើតើនឹង full multi user mode អញ្ចឹង level ទី3នេះគឺដំណើរការគ្រប់ទាំងអស់ណាបាទគេថាគ្រប់ service និង network connection ទាំងអស់ត្រូវបានដំណើរការប៉ុន្តែវាដំណើរការក្នុងទម្រង់អីនឹងទម្រង់ tech mode បាទអញ្ចឹងអា level ទី3នេះវាដំណើរការទាំងអស់ទាំង service ទាំង network ទាំងអស់ប៉ុន្តែវាដើរនៅក្នុង tech mode បាទក្នុង tech mode អញ្ចឹងមានថាពេលដែលយើងបើកមកគឺមានតែផ្ទាំងខ្មៅខ្មៅទេណាមានតែផ្កាយខ្មៅទេអត់មាន graphic មានអីទាំងអស់នេះអត់មានប្រាប់ប្រាក់ទេ level ទី5គឺគេហៅថា X11 machine ប្រើសម្រាប់ graphic mode ឬក៏ហៅថា X window system អញ្ច
ចឹងអ្នកទាំងអស់គ្នាកំពុងតែរ៉ាន់ឥឡូវហ្នឹងគឺយើងរ៉ាន់យើងមានម៉ៅមានអីចុចឃើញមាន interface មានអីហ្នឹងគឺអ្នកទាំងអស់គ្នាកំពុងតែរ៉ាន់នៅក្នុង level 5យល់ណាយើងរ៉ាន់ដល់ថ្ងៃនេះយើងរ៉ាន់មាន graphic មានម៉ៅមានអីចុចមានប៊ូតុងមានអីហ្នឹងគឺអ្នកទាំងអស់គ្នាកំពុងតែរ៉ាន់នៅក្នុង level 5ហើយរ៉ាន់នៅ level 5ហើយអញ្ចឹងវាជា graphic mode នៅពេលដែលយើងដូរ password រួចថ្ងៃមុននោះគឺយើងរ៉ាន់នៅក្នុង level 1អញ្ចឹងហើយដល់ពេល level 0នេះដូចជាគ្រូមានប្រាប់ហើយណាដើម្បីនឹងនេះ shutdown នោះយើងនឹងនេះប្រើអីគេ comment អីគេដើម្បី shutdown នេះមុនចាំទេបាទដើម្បី shutdown អ្នកទាំងអស់គ្នាប្រើប្រាស់ comment នេះអាចប្រើបាន2យើងអាចប្រើ shutdown កំដងក៏បានអឺឬក៏យើងប្រើបាទយើងប្រើ init ដក clear 0អមែនលេវែលទី6បាទលេវែលទី1គឺសម្រាប់ reboot សម្រាប់ reboot machine អញ្ចឹង reboot អញ្ចឹងរត់ដងអ្នកនេះប្រើ comment អីមេ reboot យើងវាយ reboot តែម្ដងទៅយើងវាយ reboot ដើម្បី reboot machine ប៉ុន្តែអ្នកទាំងអស់នេះអាចប្រើប្រាស់comment មួយទៀតអានេះអាចប្រាប់ប្រា comment មួយទៀតគឺដើម្បី reboot ណានឹងឲ្យវាយ init ដក clear មក init 6 init 6មានន័យថាយើង run level 6ណាយើង run level 6យើង run level 6គឺមានន័យថា rebootបាទចឹងនេះមានន័យថា reboot ឥឡូវយើងចូលទៅទៀតតើតើនឹង file permission ចឹងគេថា Linux ផ្ដល់នូវការកំណត់សិទ្ធិក្នុងការ access ទៅកាន់ file ឬក៏ directory វាត្រូវបាន design ឡើងដើម្បីការពារ private file directory និង file system សំខាន់ៗបាទ private file មានថា file ឯកជនណាមានតែ file ឯកជនមានន័យថាមានតែអ្នកមានសិទ្ធិទេដែលអាចប្រើប្រាស់វាបានអ្នកអត់មានសិទ្ធិប្រើប្រាស់បានទេអញ្ចឹងនៅក្នុងហ្នឹងគេមានចែកចេញជាទី1គេហៅថា file permission file permission ត្រូវបានកំណត់អ្នកដែលមានសិទ្ធិអាច read write និង execute អញ្ចឹងនៅក្នុង file permission មាន3ណាចាំ read write ហើយនិង execute read មានន័យថាអាចអានបាន write មានន័យថាអាច edit បានអាច edit បាន execute មានន័យថាអាចលុបបានបាទណាអានេះអានបានអានេះកែបានអានេះមានថាលុបបានទី2កំណត់នៅប្រភេទ file អញ្ចឹងពីមុនគ្រូបានប្រាប់ថា file ណាទាំងអស់នេះចំណាំឲ្យតែវាខុសពីពណ៌ខៀវគឺជា file ហើយនៅចាំហ្នឹងពណ៌ខៀវគឺជា directory ខុសពីពណ៌ខៀវគឺ file ប៉ុន្តែឥឡូវនេះណាទាំងអស់នេះនឹងស្គាល់នៅប្រភេទ file ផ្សេងផ្សេងគ្នាព្រោះវាមានពណ៌សមានពណ៌លឿងមានពណ៌បៃតងណាអញ្ចឹងនៅក្នុងមេរៀននេះណាអស់នេះនឹងយល់អំពីប្រភេទ file ទាំងអស់នោះប្រភេទ file ទាំងអស់នោះតើវាមានប្រភេទ file អីគេខ្លះបាទតទៅទៀតនិយាយអំពី comment ដែលប្រើសម្រាប់ដែលយើងប្រើសម្រាប់មើល permission ហ្នឹងគឺ comment ls.l ឬក៏ ll អានេះយើងបានរៀនហើយនៅក្នុង basic comment ណា comment ls.l ឬ ll មានន័យថាយើងសម្រាប់បង្ហាញនៅព័ត៌មាន detail របស់ file អញ្ចឹងហ៎ព័ត៌មាន detail របស់ file បាទអញ្ចឹងពីមុនយើងមើល detail ដែរប៉ុន្តែយើងអត់បានដឹងថាតើអាមានសិត read write execute នោះយើងអត់បានយើងអត់តន់យល់ទេឥឡូវនេះក្នុងមេរៀននេះយើងនឹងយល់នឹងយល់ថាមិនមិនអញ្ចឹងឧទាហរណ៍យើងប្រើ comment មួយគឺ ls.l ហើយទៅលើ file មួយឈ្មោះថា test.tt អញ្ចឹងពេលដែលយើងវាយ comment នេះទៅលើ file test.tt ទាំងនោះនឹងឃើញទម្រង់នេះឃើញទម្រង់នេះអញ្ចឹងនៅក្នុងទម្រង់នោះវានឹងបែងចែកជាលក្ខណៈ file permission
ជាលក្ខណៈ ID ជាលក្ខណៈបាទនេះគេហៅថា user permission កាត់ file ហ្នឹងបាទអញ្ចឹងឥឡូវយើងទៅមុខទៀតដើម្បីយើងទៅដល់តារាងដែលអននេះនេះអញ្ចឹងនៅអននេះមកក្នុងនេះឥឡូវយើងលើកយកមកចំណុចនេះមកនិយាយនេះយើងលើកយកមកផ្នែកនេះមកនិយាយណាក្នុងផ្នែកនេះអញ្ចឹងនៅក្នុងផ្នែកទី1គឺវាបែងចែកជា4 block ឯនោះមើលយល់ណានៅក្នុងផ្នែកនេះមួយវាបែងចែកជា4 block អញ្ចឹង4 block ហ្នឹងមិនហ្នឹងណានេះ block ទី1 block ទី2 block ទី3 block ទី4អញ្ចឹង block ទី1មានតែមួយ character ទេ block ទី2 3 character 3 character 3 character អញ្ចឹងឥឡូវយើងបកមកមើលវិញមើលយើងឃើញអញ្ចឹងអត់នេះ block ទី1ណាអានេះ block ទី2នេះ3 character នេះ3 character នេះ block ទី2ដល់ block ទី3នេះ block ទី3 3 character នេះទៀត block ទី4ឃើញអញ្ចឹងអត់ណា block ទី1មានតែមួយ character ឯង block ទី2 3 character block ទី3 3 character block ទី4 3 character មើលឃើញអញ្ចឹងឯងអូខេអញ្ចឹងនៅក្នុង block ទី1នៅក្នុង block ទី1នេះនេះ block ទី1នេះក្នុង block ទី1នេះអ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាឃើញបាទអ្នកទាំងអស់គ្នាឃើញសញ្ញាដកពេលនេះឃើញសញ្ញាដកមានន័យថាវាជាលក្ខណៈ ordinary file នេះជាអានេះគឺជាការបញ្ជាក់អំពីប្រភេទ file នេះបញ្ជាក់ប្រភេទ file បើអ្នកទាំងអស់គ្នាឃើញសញ្ញាដកមានន័យថាពពក ordinary file ordinary file មានន័យថាជាប្រភេទ file ធម្មតាប្រភេទ file ធម្មតាដូចជា file text file php file html ណាជាប្រភេទ file ធម្មតាជា plain text ជាលក្ខណៈ plain text តែបើអ្នកនេះឃើញ asob b ឃើញពីមុខហ្នឹងអាប្រជាអា block ទី1ឃើញ asob b ពពក block device file បាទពពក block device file ណាបើអ្នកនេះឃើញ asob c ពពក character device file អត់ណានេះកម្រទៅឃើញណាអា b ហើយនឹង c ហ្នឹងណាកម្រឃើញណា d ពេលអ្នកនេះឃើញ d នៅពីមុខមានន័យថាវាមិនមែនជា file ទេវាគឺជា directory ណាអា block ទី1ហ្នឹងកាលណាឃើញ d មិនមែនជា file ទេគឺជា directory បើអ្នកទាំងអស់នេះឃើញ l ឃើញ l គឺ symbolic link symbolic link នេះគឺ shortcut នៅលើ window គឺជា shortcut យល់ទេជា file link shortcut មានន័យថាម៉េចមានន័យថាអ្នកទាំងអស់នេះឃើញវានៅកន្លែងណាមួយអញ្ចឹងអាហ្នឹងវាគ្រាន់តែជា link ទេប៉ុន្តែអា file ដើមរបស់វាមិនមែននៅកន្លែងហ្នឹងទេវានឹង link ទៅកន្លែងផ្សេងយ៉ាងទីទៀតយើងនៅតេសមើលឃើញថាពេលដែលឃើញអាសអលហ្នឹងដល់អននឹងឃើញមានទម្រង់ខុសគ្នាជាមួយនឹង file ធម្មតាបាទអានេះគឺពពក socket បាទពពក socket file បាទ p គឺពពក NamePy គឺ unname អានេះដល់អននេះកម្រឃើញណាបាទ usually appearing as a file ដល់អននេះកម្រឃើញតែអស់ហ្នឹងអញ្ចឹងពពក file p s ណា CB គឺអ្នកទាំងអស់គ្នាពេលដែលឃើញហើយអ្នកទាំងអស់គ្នាកំប៉ះពាល់វាណាបញ្ជាក់ឡើងវិញណាកាលណាឃើញពពក file B ពពក file C ពពក file S ពពក file B P អ្នកទាំងអស់គ្នាកំប៉ះពាល់វាពពកអស់នេះគឺជាពពកសត្វតែពពក file ដែលធ្វើការជាមួយនឹង system ឬក៏វាធ្វើការជាមួយនឹង device មួយចំនួនដែលយើងហៅថា driver អីហ្នឹងណាបាទប៉ុន្តែ file ដែលអ្នកទាំងអស់គ្នាឃើញញឹកញាប់ជាងគេហើយនឹងប៉ះពាល់វាច្រើនញឹកញាប់នោះគឺពពក ordinary file ពពក directory ហើយនឹងពពក symbolic link បាទគឺអា3ហ្នឹងដែលអ្នកទាំងអស់គ្នាប្រើប្រាស់ញឹកញាប់បំផុតណា3ហ្នឹងចាវិញហ្នឹងអត់ទេ
Okay. Dương tới mục một tiệt. Chạm tông tới nâng ca đô sức nông ca pra vào. Nè tỏ khả nế khơi nơi khả nông mình nâng nhưng bỏ khỏi mà bình tích nó ở toàn châu trong block tiếp pi nữa. Block tiếp pi cứ dương miên bay chạy đặt tớ và bay chạy đặt tớ nó cứ o nó cứ đầm nào ở rít đầm u nó đầm nào ở rái ấy đi đầm nào ở execute chẳng rít rái execute và rít rái execute nó cứ nó trong block tiếp pi nó cứ owner owner mình thì tha sầm rạp user toa pra sự lập user để lọc intro đó toa pra lọc tiếp bay lọc tiếp bay cứ miễn bay chỉ đặt tờ được khi ra execute hay lọc tiếp bay này cứ pra sự lập group và pra sự lập group chẳng miễn user miễn group hay lọc tiếp bốn này cứ sự lập other other mình thì tha copy user copy group và này sự lập user xây tiền là user xây tiền và chẳng bởi dương bọ mà mơ là đi bởi dương bọ mơ là đi chẳng thì nè là tỏ nên khơi sử nhà đọ nơi đọc tìm mùi chẳng mình đây tham ấy thì tệ đọc thì đi cứ chia vào bộ ordinary file cứ chia vào bộ ordinary file vì bố việc đa âm đói chẳng tờ tìm mùi nít đa âm đói sử nhà đọ và tỏ một tiết owner owner mình sẽ kích là owner mình sẽ read write execute và owner mình sẽ read write execute cho group group mình sẽ kích là group mình sẽ ta read hay nó execute t write up mình sẽ t nè write mình sẽ t cho other other mình sẽ ta read hay nó execute t và up mình sẽ write t đặt on ít chăm lại đi mua tiền nữa ở đá dương là sẽ read write execute nè chụp vì như này thông đi read write execute nè tôi nói ai sẽ sẽ cho bạn đi tôi cho thà viên miễn là read admin execute admin write admin execute đặt ở đây ở ai sẽ chạy ba đây ở ai sẽ o x hai đọt cho mình ba này mình đi than được nó bay character đó nghe nó bay character nó bảo sân kia mùi na đã admin set nè mùi na đã admin set đặt ở đây tới ta sẽ nhả đỏ sân đó là kia luôn ta chứ ta thiệt chẳng cái pha này nè cái này cứ viên miệng bay chạy đặt tờ chứ nè tầng ọc này tầng đầu phần này thông tí cái này thấy chưa nè cạn lấy đây cạn này đây vì miền tây rip hay là execute admin rai cứ đặt on sẽ đồng đồng bạch này cạn này đây vì miền tây rip vì miền rai ta admin execute đặt on sẽ đồng đồng bạch này cạn này đây miền tây rip admin rai admin execute đặt on sẽ đồng đồng bạch này đó là on này mình ai sẽ chơi bàn tê ưu tiên là cạn này đây miền rip execute đặt admin rai đặt on này ai sẽ đồng đồng chơi bàn tê cứ khóc đã tạo nên ai thì sẽ tầm rung chế bàn tê ưu tiêu thang admin execute min rai đang nên ai thì sẽ tầm rung chế bàn tê nè chẳng mình thay dựng trời follow tam sạc chơ bảo viên cả này là đại viên admin nhưng pra sở nhạc đỏ cả này đại viên admin sức ấy muối nên tạo nên pra sở nhạc đỏ hãy pra ở trong tì tàng toán đấy chẳng cả này bạn đi ọt bàn tê cả này bạn đi ọt bàn tê hai ca cầm nắp sức mùi tiết cả này bạn nít có một đài miền đài nè ở miền rít tê bạn đài miền ra execute
ฟ้าเราจะหาบานได้มันตายมันจะรายเมียนอ๋ออ๋อเต้จังการกับน็อตสักบานนี่มันตายเมียนดีจังตรวจจำนะตรวจจำของปีระเบียบนองกากับน็อตสักบานจังตุ่มรงทางเลื่อนนี่คือตรมตรายกะไหนได้อัดมีสักตึงอ๋อนะกะไหนได้อัดมีสักตึงอ๋อดอกใบดองนี่มีในถาอัดมีสักตึงอ๋อตอนนี้เจ้าแล้วเจ้าท่าครูจะเซบานนี่ใช่ไหมนะอันนี้ครูเซบานนี่จะเซ่เจ้ามีในทำไมมีในท่า owner rich right art institute group มีสถิติ other สามมีสถิติต่างเยอะแล้วนะโอเคไอ้กันในบ้านนี่ก็มันได้มีได้ user ខ្លួនឯងអត់មានសិទ្ធិទាំងអស់ប៉ុន្តែទៅជា group មានសិទ្ធិ right to read write execute ហើយ other មានសិទ្ធិ read ឬក៏ execute អីចឹងទៅប៉ុន្តែអាខ្លួនឯងនេះអត់ដែរមានអត់មានសិទ្ធិទាំងអស់ណាកណីបែបនេះក៏ដូចជាកម្រនឹងបានជួបឃើញចឹងណាអាខ្លួនឯងអត់មានសិទ្ធិធ្វើអីមិនដែរទៅជា group អីនោះមានសិទ្ធិទៅវិញណាចឹងកម្រណាវាមានតែមានតែអញ្ចឹង read write execute សម្រាប់ user សម្រាប់ owner ប៉ុន្តែតែ group អត់មានសិទ្ធិ other អត់មានសិទ្ធិករណីបែបនេះបាទករណីបែបនេះគឺមានអត់ទេចឹងបាទយល់ណាមួយទៀត write គឺគេឲ្យលេខរបស់វាគឺស្មើនឹង4តារិបនៅចំឡំរាយរិបគេឲ្យលេខវាស្មើនឹង4រាយគេឲ្យលេខវាស្មើនឹង2 execute គេឲ្យលេខវាស្មើនឹង1តើលេខ4លេខ2លេខ1នេះគេប្រើវានៅពេលណាគឺគេប្រើវានៅពេលដែលបដូរសិទ្ធិក្នុងការប្រើប្រាស់នៅពេលដែលយើងប្រើ comment ដើម្បីបដូរសិទ្ធិក្នុងការប្រើប្រាស់យើងប្រើលេខយើងប្រើលេខប៉ុន្តែអ្វីដែលយើង display ឃើញយើងប្រើយើងឃើញជាអក្សរចាំមើលណាអូខេនេះដល់ពេលដែលគេប្រើប្រាស់វាអគេឲ្យវាស្មើលេខ4ឬក៏គេឲ្យវាស្មើ2សៃគុណ2រាយគេឲ្យវាស្មើ2ឬក៏ស្មើ2សៃគុណ1 x គេឲ្យវាស្មើ1ឬក៏ស្មើ x 2សៃគុណ0អញ្ចឹងអ្នកបងប្អូននេះមិនចាំបាច់ចាំស្វ័យគុណក៏បានដែរគ្រាន់តែចាំថា o លេខ4 w លេខ2 x លេខ1នៅពេលដែលអ្នកបងប្អូនប្រើ comment ដើម្បីបដូរសិទ្ធឲ្យទៅលើ file ឬក៏ folder អ្នកបងប្អូនប្រើ comment ch mode អញ្ចឹង ch mode 644ហើយឈ្មោះ fileអញ្ចឹងពេលដែល display ចេញមកគឺវាចេញជំរងបែបនេះ6មានន័យថាម៉េច6នេះមានន័យថា owner 4នេះមានន័យថា group 4នេះគឺ other អញ្ចឹង6 owner 6 owner អ្នកនរនេះមើលនេះ6វាចេញមកបាន read write តែអត់ execute អញ្ចឹងវាស្មើនៅ6អត់ read write execute នេះអមែន4 w មែន2បូកចុះនេះមែន6អញ្ចឹងអាអត់មាននេះគេមានថា0អេអោយើងមើល group group លេខ4លេខ4យើង display មកយើងឃើញមានតែ read ទេ write ក៏អត់ execute ក៏អត់ដែរអញ្ចឹងអមែន4អញ្ចឹងត្រូវទេ4អូអានេះដូចគ្នាដែរ4អញ្ចឹងចេញអដូចគ្នាអត់មាន write អត់មាន execute អូខេឥឡូវយើងមើលនេះម្ដងយើងបដូរសិទ្ធឲ្យ my dog នេះគឺស្មើនឹង755អញ្ចឹង7យើងគិតទៅឃើញម៉េច display មកឃើញ read write execute អញ្ចឹងអានេះមិន4 2 1បូកចុះនេះ7ទេ7ហើយហ៎អញ្ចឹងវាស្មើនឹង7នេះ5 display មកឃើញចេះ read ហើយ execute ត្រូវទេ4 1បាទអញ្ចឹង5អានេះ5ដូចគ្នាអូខេឥឡូវយើងសាកល្បងមកនេះឥឡូវបើយើងសរសេរអញ្ចឹងយើងសរសេរ600ស្មើមែន read read ឲ្យទៀត read 4ណា
ត្រៃពីទៀត6ក៏វាគ្រប់អញ្ចឹងអានេះឲ្យតែទេអញ្ចឹងស្មើលេខ6នៅស្មើចុះ00នោះអត់ទាំងអស់អញ្ចឹង1 2 3 1 2 3នេះអត់អូ7 8 8រីដ្រៃសេឃ្យូតរីដ្រៃសេឃ្យូតរីដ្រៃសេឃ្យូតបាច់ឆ្ងល់អីហ៎អានេះគេអាចហ្វូលមីសិនអានេះហ្វូលទាំងអស់មកអានេះ user owner ក៏ហ្វូល group ក៏ហ្វូល other ក៏ហ្វូលដែរតន់អូខេចាំបើយើងទៅសេអញ្ចេះ744រីដ្រៃសេឃ្យូតរីដអត់មានរ៉ៃមានអេសេឃ្យូតទេអត់រិតអត់អត់តាមត្រូវអូខេឥឡូវយើងបកមកចេះវិញយើងបកមកចេះវិញរិតដក execute រិត right អត់ execute រិត right execute មកជាលេខវិញមកជាលេខវិញបាន5 6 7អូខេតាមត្រូវណាអញ្ចឹងអត់បញ្ហាពីអសមកជាលេខក៏អត់បញ្ហាពីលេខទៅជាអសក៏អត់បញ្ហាអរេចាំបកណៃចេះវិញអចេះបានបាន6 5 0អូខេតាមត្រូវណាយល់បាទអញ្ចឹងពីលេខទៅជាអសក៏អត់បញ្ហាដែរពីអសមកជាលេខអត់បញ្ហាដែរប៉ុន្តែពេលដែលអ្នកនេះប្រើខមមិនដើម្បីបដូរសិទ្ធណាដល់ពេលអ្នកនេះប្រើខមមិនដើម្បីឆេញមីសិនដើម្បីឆេញមីសិនគឺអ្នកទាំងអស់នេះត្រូវប្រើខមមិនអ្នកត្រូវប្រើខមមិន CX mode ណា CX mode ឲ្យដោះ clear មកលេខហើយឈ្មោះរបស់បាទចាំមួយទៀត command CX mode នេះអ្នកទាំងអស់នេះប្រើបានទាំង file ប្រើបានទាំង directory អញ្ចឹងបើចំពោះ file មិនសូវជាបញ្ហាទេឧទាហរណ៍ថាយើងឲ្យ700ហើយយើងដាក់ឈ្មោះថា test.tt អញ្ចឹងចំពោះ file វាអត់ធ្វើបញ្ហាទេព្រោះ file វាមានតែមួយចុះមកក្នុងករណី directoryDirectory ដែលវាមាន sub directory នៅក្នុងហ្នឹងឧទាហរណ៍ថា directory មួយឈ្មោះថា doc ហើយនៅក្នុង directory doc ហ្នឹងវាមាន java វាមាន vb ឧទាហរណ៍វាមាន directory នៅក្នុងហ្នឹងទៀតណាដល់ពេលអ្នកទាំងអស់គ្នាចង់ដូរ permission ណាដល់ពេលអ្នកនេះចង់ដូរ permission ឲ្យវាដូរទាំងខាងក្រៅឲ្យវាដូរទាំងខាងក្នុងយល់ទេបើអ្នកទាំងអស់គ្នាប្រើ command ប៉ុណ្្នេះ CH mode ហើយដាក់10ដាក់755ហើយដាក់10អានេះវាដូរ permission តែអា folder នៅខាងក្រៅដាក់ directory នៅខាងក្រៅឯងប៉ុន្តែអា directory នៅខាងក្នុងនេះអត់ដូរទេ directory នៅខាងក្នុងនេះ permission មិននៅដដែលវាដូរតែនេះនេះអញ្ចឹងដើម្បីអ្នកទាំងអស់គ្នាដូរ permission ទាំងក្នុងទាំងក្រៅអ្នកទាំងអស់គ្នាត្រូវផែមអាទីបយូរមួយទៀតគឺដកអធំ CH mode 755អឺដកអធំនៅខាងមុខទេមិនមែនដកនៅនេះដកនេះដកអធំ CH mode ដកអធំ755ហើយដាក់ឈ្មោះ directory ណាឥឡូវគូធ្វើមើលអូខេណាមើលគាត់ទៅមើលណាឥឡូវយើងមើល SN ឥឡូវយើងបង្កើត file មួយមក command បង្កើត file ឲ្យគេ type ចាំថាយើងបង្កើត file មួយឈ្មោះថា test.tt ណា ls អញ្ចឹងយើងមើល file test.tt របស់យើងនេះ permission នេះឲ្យគេ
owner គឺ read write អត់ execute ទេណា group គឺមានតែ read ទេ other ក៏មានតែ read ដែរឥឡូវយើងចង់ឲ្យដូចជា group មានសិទ្ធ full permission ច្រឡំ owner មានសិទ្ធ full permission group មានសិទ្ធ read execute other មានសិទ្ធ read execute ធ្វើម៉េច ch mode 755យ៉ាងហ្នឹង test enter យើងអត់ឲ្យមកដល់ទៀតយើងខ្លិកដូអត់អូខេខ្លិកដូណាបាទឥឡូវយើងចាប់ដូឲ្យទៅជា full permission ទាំងអស់ហ្មងណាទាំង group ទាំង order ទាំង owner អញ្ចឹង ch mode 777 test .tt enter បើមក full អត់ full អូខេយល់អោះឥឡូវយើងបង្កើត directory ទៅមួយសិន mkd mkd 10យើងមាន directory 11នេះណានេះ10ឥឡូវយើងចូលទៅក្នុង10 cd ចូលក្នុង10យើងបង្កើត directory នឹងក្នុងនឹងទៀត mkd java vb enter នៅក្នុងនេះយើងមាន directory 2ទៀតយើងមក permission permission នេះណា read write execute ហើយអានេះ read execute read execute អានេះ read write execute read execute read execute ឥឡូវយើងចេញមកក្រៅវិញយើងចេញមកក្រៅវិញយើងមើល10របស់យើងមើល10របស់យើង permission មិនខ្មិច755ដូចគ្នាទៅអត់ read execute អានេះ read execute 755ឥឡូវយើងដូរ ch mode យើងដូរទៅជា700ហើយយើងអត់យើងប្រើធម្មតាអញ្ចេះយើងប្រើធម្មតាអញ្ចេះណា enter មកអ្នកទាំងអស់គ្នាឃើញដកនេះដូរទៅជា700ណាដូរឥឡូវយើងចូលទៅមើលខាងក្នុងយើងចូលទៅមើលខាងក្នុងនៅដដែលហ៎នៅដដែលអត់ដូរទេមិនអញ្ចឹងហ៎ឥឡូវយើងចង់ឲ្យដូរទាំងខាងក្រៅដូរទាំងខាងក្នុងអញ្ចឹង CD ចេញមកវិញឥឡូវយើងចង់ដូរទៅជា7ទាំងអស់ប៉ុន្តែដូរទាំងក្រៅដូរទាំងក្នុងអូខេអញ្ចឹង CH mode ដកអធំ777 10ណាអញ្ចឹងខាងក្រៅពេញនៅខាងក្រៅពេញហើយឥឡូវយើងចូលទៅខាងក្នុងពេញអត់ពេញយល់ហើយណាបាទអញ្ចឹងដើម្បីពេញគឺយើងប្រើ comment ដកអធំថែមមួយទៀត attribute របស់វាអូខេនេះតកតទៅនឹងការឆេញនៅ user permission ដល់ user permission គឺវាមាន2អានេះគេហៅ user អានេះគេហៅ group អានេះគឺ user អានេះ group បាទអញ្ចឹងក្នុង file មួយអ្នកនរអស់គ្នាឃើញថានេះតើនឹងប្រើ comment ls.r ឬក៏ ll មកអ្នកនរអស់គ្នាឃើញកន្លែងនេះ root root អញ្ចឹងមានន័យថា file មួយនេះ user root មានសិទ្ធទៅលើ file ហ្នឹង group root ក៏មានសិទ្ធទៅលើ file ហ្នឹងuser ក៏ root group ក៏ root បើអ្នកទាំងអស់នេះចង់ដូរ permission ឲ្យ user ទៅជាឈ្មោះផ្សេងហើយ group ឈ្មោះផ្សេងអ្នកទាំងអស់នេះប្រើ command chown chown នេះគឺទី1នេះគឺ user ទី2នេះគឺជា group ហើយដាក់ឈ្មោះ file ឬក៏ directory របស់យើងមកអញ្ចឹងមានន័យថាយើងនឹង change file នេះ permission របស់ file នេះឲ្យ user ដារ៉ាមានសិទ្ធិទៅលើ file នោះដល់ពេល group គឺជា group root ដឹងទេករណីនេះមានន័យថា user ក៏តារា group ក៏តារាណាឥឡូវអូខេឥឡូវយើងចូលទៅក្នុងនេះយើងតេសយើងមើល file តេសរបស់យើងមិញ file តេសរបស់យើងមិញអីគេ user skyva ហើយ group ក៏ skyva ឥឡូវយើងចង់ដូរឲ្យទៅជា user ជា root ហើយ group នៅតែ skyva ដដែលបើអី chown root dot skyva មានន័យថា user root group sky skyva ដក clear មក test.tt គេវាថាម៉េចយើងអត់មានសិទ្ធដូរទេយើងអត់មានសិទ្ធដូរដល់ឲ្យទៅប្រើ comment sudo ព្រោះយើងមិនមែនជា root តោះណាដល់ពេលយើងដកឲ្យ user root គឺយកមានសិទ្ធទេអញ្ចឹងយើងថែម sudo មួយទៀតទៅ sudo chown root.skyva
Eh? Enter white password. Có password rồi. Chầu. Ok, chầu nè. Nào này click đâu hả? Cái gì? À. Lấy những trong ai group what user group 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 này. Thế mấy? Sự đúng. CAO root dot root khơi nha root tương hoa ok lấy dương mưa đại trí dương đòn đại trí đọc nè chẳng được cái nè CAO đọc root dot root lấy cái kế sky va mình chẳng nè cái như chẳng thể rút rút được ngọt còn tay này nó đi pra của mình bài này đọc nó đi pra của mình bài này mình đi thá đô ta khẳng cao với đô ta khẳng cao với khẳng non đô tê chứ nằm bài đô khẳng non thế thơ mấy đô khi nên đang là xì môn mình chăng thêm đô ọt thùng toàn á thêm đô ọt thùng chứ mình ta được ngọt ta được ngọt là dự thay mà hai từ mốt là bây giờ chô mơ mọi chuyện đô ọt nha enter bà lạ kênh đô ọt này đâu là chiếc châu thằng đọc đâu ạ đâu thì chia đủ tượng ọc nhớ lên nè chẳng CA mode xâm đập đô pha permission CA on xâm đập đô user permission và ok lấy kẹo tôi nâng permission bao giờ nó phải dân chọc một bản á thời gian tha nơi không file permission nhưng mình tập bây nhưng mình file permission cứ tạo tên là read write execute user permission cứ dây mp chung user là mình sạch cứ ai owner ai nâng group nè ok dùng phần nữa.